ខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ 100K HD ខ្ញុំបាទសូមលើកយកនៅអត្ថបទមួយដែលមានចំណងជើងថាប្រកបណាស់ឆ្នាំទាំង8នេះស្អែកកិច្ចមិនផុតពីលៀបសំណាងធំនោះឡើយបាទដើម្បីចង់ដឹងថាឆ្នាំទាំង8មានឆ្នាំអ្វីខ្លះនោះដើម្បីកុំឲ្យខាតពេលវេលាយូរសូមអញ្ជើញរីករាយសំដាប់ជាមួយនឹងខ្ញុំបាទដូចតទៅបាយងតាមការទស្សន៍ទាយរបស់គេហទំព័រហោរាសាស្ត្រចិនសែដែលល្បីឆុតបំផុតបានបញ្ជាក់ថាឆ្នាំទាំង8គឺឆ្នាំចកុលជូតវោកមសាញ់មុំីរងនិងឆ្នាំធោះត្រូវផ្លាស់ប្ដូរខ្សែជីវិតបដូររាសីពីអាក្រក់ប្រែទៅជាល្អមានមហាសំណាងមានលាភមានមាសប្រាក់ដែលជាការកែប្រែជីវិតថ្មីចាប់ពីប្រលប់ថ្ងៃនេះរហូតដល់ថ្ងៃស្អែកពេលយប់ដើម្បីលើករាសីកែប្រែខ្សែជីវិតឲ្យត្រចះត្រចង់ដោយការទស្សន៍ទាយសូមលោកអ្នកប្រញាប់សេចក្ដីចេញឥឡូវនេះអ្វីអ្វីនឹងបានសម្រេចដោយបំណងប្រាថ្នាហើយសូមខមមកលេខ168រួចសេចក្ដីចេញជាប្រញាប់បាទសម្រាប់អលងអ្នកដែលកើតឆ្នាំជូតលៀបធំទាំងពួងនិងហោចូលដោយទឹកបាក់ទំនប់ការរកស៊ីអ្វីបានសម្រេចដោយសេចក្ដីប្រាថ្នាពណ៌នាំលាភសំណាងគឺពណ៌ខៀវលេខនាំលាភសំណាងគឺលេខ89លោកអ្នកមានលាភមានជ័យមានលុយចូលហោហៀការរកស៊ីទទួលទានគ្រប់ច្រកល្ហកទទួលបានផលហួសពីការស្មានប្រាក់ចូលមកគ្រប់ទិសទីអ្នកប្រកបកិច្ចការងាររកស៊ីជួញដូរបានផលចំណេញកប់ក្ដោងហើយសូមខមមិនលេខ678រួចធ្វើការសារចេញជាប្រញាប់បាទចំពោះអលងអ្នកដែលកើតឆ្នាំថោះរាសីឡើងខ្ពស់ត្រដែតមានតែភាពស្រស់ស្រាយនិងស្នាមញញឹមជានិច្ចនៅអំឡុងពេលនេះបាទលោកអ្នកចង់ពឹងពាក់ឬក៏ខ្ចីលុយពីនរណាម្នាក់រមែងតែងតែហុចផលជាផ្លែផ្កាតបវិញយ៉ាងក៏ប្រសើរបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរទោះចេញធ្វើចំនួនទីជិតឆ្ងាយមានការលូតលាស់ទៅមុខជានិច្ចរីឯផលកំរៃទៀតសោតក៏ចូលមកយ៉ាងក្រាស់ក្រែលគួរជាទីកក់ក្ដៅការធ្វើដំណើរទៅទីជិតឆ្ងាយជួបតែសេចក្តីសុខខ្សែមខ្សានទាំងពេលទៅនិងពេលត្រឡប់មកវិញចំពោះសម្ព័ន្ធស្នេហាប្រស្រីមានតែការយកចិត្តយកថ្លើមគ្នាល្អប្រពៃណាស់ហើយសូមខមមិនលេខ125រួចធ្វើការសេចេញជាប្រញាប់បាទចំពោះអលងអ្នកដែលកើតឆ្នាំរោងដួងរាសីរបស់អលងអ្នកគឺថាឡើងខ្ពស់ត្រដែតមានលាភមានជ័យមានសិរីសួស្តីបវរមហាប្រសើរហើយដំណើរជីវិតរបស់អលងអ្នកមានភាពសុខដុមក៏ប្រសើរណាស់នៅចន្លោះពេលនេះបាទលោកអ្នកចង់ទំនាក់ទំនងការងារឬក៏ចង់តាក់ទងបញ្ហាប្រកាសធ្វើអ្វីមួយរមែងតែងតែទទួលបានជោគជ័យភ្លាមៗចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរមានការលក់ចេញទិញចោលក្រន់គ្រោះរវើករីឯសម្ព័ន្ធស្នេហាប្រស្រីមានតែភាពផ្អែមល្ហែមស្រស់ស្រាយនឹងគ្នាជានិច្ចហើយសូមខមមិនលេខ989រួចធ្វើការសារចេញជាប្រញាប់បាទចំពោះអលងអ្នកដែលកើតឆ្នាំសាញ់លេខនាំលាភសំណាងគឺលេខ67ពណ៌នាំលាភសំណាងគឺពណ៌លឿងចាប់តាំងពីប្រលប់ថ្ងៃនេះរហូតដល់ប្រលប់ថ្ងៃស្អែកជាពេលវេលាមាសប្រាក់មានលាភមានជ័យមានលុយចូលហោហៀរាល់ការងាររកស៊ីទទួលទានបានផលចូលគ្រប់ទិសទីរីឯអ្នករកស៊ីជួញដូរវិញកាក់កបកាន់តែខ្លាំង
បើមានការបើកមុខរបរថ្មីផងគឺពិតជាល្អបំផុតសម្រាប់ឱកាសពិសេសនេះសូមខមមិនលេខ234រួចធ្វើការសេចេញជាប្រញាប់បាទចំពោះអលងអ្នកដែលកើតឆ្នាំមមីលេខនំលៀបសំណាងគឺលេខ99ពណ៌នំលៀបសំណាងគឺពណ៌ទឹកក្រូចលោកអ្នកមានលៀបមានជ័យមានលុយចូលហោហៀបាទលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរឬក៏ចង់រកស៊ីចរចារឿងសំខាន់អ្វីគឺជាឱកាសល្អប្រពៃបំផុតនិងអាចទទួលបានផលជាផ្លាប់ការតបមកវិញឥតគណនារីឯបញ្ហាគូក្រងប្តីប្រពន្ធឬគូភរិយាមានតែភាពស្រស់ស្រាយនិងផ្អែមល្ហែមរកគ្នាប្រពៃបំផុតហើយសូមខមមិនលេខ888រួចធ្វើការសេចេញជាប្រញាប់បាទចំពោះអលងអ្នកដែលកើតឆ្នាំវោកលៀបធំចាញ់ចាំងចូលមកក្នុងជីវិតមានហុងស៊ុយងើហេងឡើងខ្ពស់ត្រដែតសម្បល់លុយចាយនិងមានលៀបធំដតីទៀតចូលក្នុងអំឡុងពេលដំណើរគ្នាបើតាមចឹងលេខបានកំណត់ថាអ្នកដែលកើតឆ្នាំនេះមានលៀបមានជ័យមានលុយធំហោះចូលហោះហៀពេញដៃក្នុងអំឡុងពេលនេះនឹងជាអ្នកមានប្រាជ្ញាឆ្លាតវៃអាចសម្រេចរាល់ការងារល្អប្រសើរហើយសូមខមមិនលេខ168ដើម្បីទទួលបានលៀបជ័យលុយចូលហោះហៀមិនដាច់បាទសម្រាប់អលោកអ្នកដែលកើតឆ្នាំចលោកអ្នកមានលៀបមានជ័យមានលុយចូលហោះហៀដូចភ្លៀងធ្លាក់ពីលើមេឃតាមការទស្សន៍ទាយកំពូលហោរាសាស្ត្រចិនសែបានបង្ហាញថាមានលៀបធំលុយធំហោចូលកាន់តែខ្លាំងរាសីឡើងខ្ពស់ត្រដែតបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងទទួលផលជាផ្លាស់ការតបមកវិញយ៉ាងប្រសើររាល់ការងារទទួលទានរកស៊ីមានលៀបមានលុយចូលហោហៀច្រើនច្រើននិងមានអ្នកនាំប្រាក់មកឲ្យដល់ផ្ទះពណ៌នំលៀបសំណាងគឺពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ19សូមខមមិនលេខ168រួចធ្វើការសេចេញជាប្រញាប់បាទជាបន្តសម្រាប់អលងអ្នកដែលកើតឆ្នាំកុលលៀបធំចាំងចូលក្នុងជីវិតមានហុងស៊ុយល្អងើហេងឡើងខ្ពស់សម្បល់លុយចាយនិងមានលៀបធំដតីទៀតចូលមកក្នុងពេលដំណើរគ្នានេះតាមចឹងលេខបានកំណត់ថាអ្នកដែលកើតក្នុងឆ្នាំនេះមានលៀបមានជ័យមានលុយធំចូលមកហោហៀពេញដៃនៅក្នុងអំឡុងពេលនេះនឹងជាអ្នកមានប្រាជ្ញាឆ្លាតវៃអាចសម្រេចរាល់ការងារបានល្អប្រសើរហើយសូមខមមិនលេខ222រួចធ្វើការសេចេញជាប្រញាប់បាទចំពោះអត្ថបទមួយនេះខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលោះខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមជូនពរដល់ពុកម៉ែបងប្អូនក្នុងការធ្វើដំណើរទីជិតឆ្ងាយសូមឲ្យប្រកបទៅដោយសុខសុវត្ថិភាពទាំងពេលទៅនិងពេលត្រឡប់មកវិញហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា